بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله وبركاته الحمد لله ថ្ងៃនេះយើងចូលចំពោះថ្មីមួយផ្សេងទៀតព្រោះចំពោះមុនយើងបានជាប់ហើយហើយវាមានហាឌីសច្រើនណាស់ចំពោះមុនអញ្ចឹងថ្ងៃនេះយើងចូលដល់ចំពោះថ្មីចំពោះនេះស្ដីអំពីឧត្តមភាពនឹងការជំរុញឲ្យស្រឡាញ់គ្នាដើម្បីអល់ឡោះការប្រាប់អ្នកដែលយើងស្រឡាញ់ថាយើងស្រឡាញ់រាប់អានគាត់អញ្ចឹងនៅក្នុងចំពោះនេះគឺមានហាឌីសច្រើនអញ្ចឹងយើងចូលដល់ហាឌីសទី1នៅក្នុងចំពោះនេះហើយបើគិតទៅហាឌីសទី375 عن أنس بن مالك رضي الله عنه عن النبي صلى الله عليه وسلم قال ثلاث من كنا فيه وجد بهن حلاوة الإيمان أن يكون الله ورسوله أحب إليه مما سواهما وأن يحب المرء لا يحبه إلا لله وأن يكره أن يعود في الكفر بعد إذ أنقذه الله منهبعد انقذه الله من كما يكره اي يقذف في النار رواه البخاري ومسلم ចឹងយើងមើលនៅក្នុងហាឌីសនេះតើនប៊ី صلى الله عليه وسلم កត់ប្រាប់យើងអ្វីខ្លះណាពាក់ព័ន្ធទៅនឹងរសជាតិនៃជំនឿនប៊ីប្រាប់យើងនៅក្នុងកន្លែងនេះណាចាំមើលអំពីអានាសអ៊ីប៊ីនម៉ាលិក radiyallahu an អំពីនប៊ី صلى الله عليه وسلم មានប្រសាសន៍ថាثلاث من كنا فيه وجد بهن حلاوة الإيمان بي يعني ឬក៏3ប្រការអ្នកណាក៏ដោយដែលមាន3ប្រការនេះគាត់នឹងមានរសជាតិនៃជំនឿអញ្ចឹងនប៊ី صلى الله عليه وسلم ទំលាប់របស់គាត់ជួនពេលខ្លះគាត់លើកជាឧទាហរណ៍ដើម្បីបញ្ជាក់ប្រាប់សហបាតដើម្បីបង្រៀនសហបាត radiyallahu anhum ឲ្យបានយល់នៅអ្វីដែលគាត់នឹងនិយាយហើយជួនពេលខ្លះទៀតក៏លើកជាចំនួនដូចកន្លែងនេះអញ្ចឹងណាគាត់ថា3យ៉ាងបើកន្លែងផ្សេងណាវាថាម៉េចណាវាថាអាយាទុលមូណាហ្វីគីសាឡាត إذا حدث كذب وإذا وعد أخلف وإذا أؤتمن خون ណាវាប្រាប់ជាចំនួនបើក្នុងហាឌីសផ្សេងណាវាថាសបាអុនយូសលមូហុមឡោហ្វីសិលលីហ៊ីយូមឡាសិលឡាអ៊ីឡាសិលលូយ៉ា7ក្រុម7ប្រភេទមនុស្សដែលចូលក្រោមម្លប់អារ៉ាស់របស់អល់ឡោះតាឡាថ្ងៃកិយាម៉ាត់ណាគ្មានមលប់ណាក្រៅពីមលប់របស់ទ្រង់នោះទេចង់លឹងចង់និយាយថាជួនពេលខ្លះណាប៊ីលើកជាចំនួនមកបដោយដើម្បីឲ្យសាហាបាត់រ៉ាឌីយ៉ាឡោះអានហ៊ុំបានយល់អ្វីដែលគាត់នឹងនិយាយប្រាប់អញ្ចឹងក៏ដឹងចំនួន3ប្រសិនបើបាត់1ក៏ដឹងភ្លាមថាបាត់ចំណុចមួយណាណាក៏នឹងស្វែងយល់អញ្ចឹងណាប៊ីស្រាប់ក៏ប្រាប់ជាចំនួនណាកន្លែងនេះសាឡាសុនមាន់គុនណាហ្វីហ៊ីវ៉ាជាដាប៊ីហ៊ីណាហាឡាវ៉ាតុលអ៊ីម៉ានចឹងសំប្រែម្ដងទៀត3យ៉ាងឬក៏3ប្រការនោណាក៏ដោយដែលមាន3ប្រការនេះគាត់នឹងបានរសជាតិឬក៏ភ្លក់រសជាតិនៃជំនឿមានន័យថាអញ្ចេះភ្លក់រសជាតិនៃជំនឿនោះគឺគាត់ចូលចិត្តតែធ្វើប្រការល្អល្អដែលស្របទៅតាមច្បាប់ឥស្លាមចូលចិត្តធ្វើប្រការដែលអល់ឡោះសុបហានាហូវ៉ាតាអាឡាចង់ឲ្យធ្វើចូលចិត្តហ្ស៊ីគីរចូលចិត្តតោវ៉តសុំទោសពីអល់ឡោះសូត្រកូរអានសម្បាសយ៉ាងសូត្រសាឡាវ៉ាត់លើនាវីសាឡាឡោសំខាន់គឺគាត់ចូលចិត្តហ្ស៊ីគីរចូលចិត្តធ្វើអំពើល្អបណ្ដោយនឹងហើយគឺរសជាតិនៃអ៊ីម៉ានណាបងអ្នកខ្លះគាត់ផ្ទុយពីនឹងគាត់មិនចូលចិត្តហ្ស៊ីគីរទេគាត់មិនចូលចិត្តសម្បាសយ៉ាងទេគាត់មិនចូលចិត្តអំពើល្អទេគាត់ចូលចិត្តតែប្រការអាក្រក់អញ្ចឹងវាផ្ទុយទៅនឹងអ្វីដែលមាននៅត្រង់កន្លែងនេះអ្នកដែល
ជឿជាក់ទៅចំពោះអល់ឡោះ Subhanahu Wa Ta'ala ខិតខំធ្វើអំពើល្អអ៊ីម៉ានរបស់គាត់នឹងកើនយ៉ាងនឹងកើនឡើងនឹងរឹងមាំចាំមើលណាមាន3យ៉ាងហ្នឹងទី1អៃយ៉ាគូនអល់ឡោះវ៉ារ៉ាស៊ូលូហូអហាប់បអ៊ីឡៃហ៊ីមីម៉ាស៊ីវ៉ាហូម៉ានោះគឺគាត់ស្រឡាញ់អល់ឡោះហើយនឹងរ៉ាស៊ូលជាងនោណាទាំងអស់ជាងអ្វីទាំងអស់ចាអញ្ចឹងពេលណាដែលគាត់ស្រឡាញ់អល់ឡោះ Subhanahu Wa Ta'ala ជាងដល់ផ្សេងគាត់ធ្វើតាមអល់ឡោះ Subhanahu Wa Ta'ala អល់ឡោះបកប្រើគាត់ធ្វើអល់ឡោះហាមគាត់ឈប់តែបើគាត់ជ្រុលជ្រួសគាត់ទៅវត្តសុំទោសពីទ្រង់ Subhanahu Wa Ta'ala គាត់ធ្វើអ្វីដូចជា Fardhu មិនចំពោះគាត់ដោយសារតែគាត់ស្រឡាញ់អល់ឡោះ Subhanahu Wa Ta'ala គាត់ធ្វើតាមហើយគាត់ស្រឡាញ់នប៊ី Muhammad Sallallahu Alaihi Wasallam ជាងនរណាទាំងអស់ណាអញ្ចឹងនៅក្នុង Hadith មួយបង្ហាញថាអញ្ចេះនប៊ី Muhammad Sallallahu Alaihi Wasallamគាត់កាន់ដៃសៃយីដណាអ៊ុមររ៉ាឌីយ៉ាឡោះអានហើយដល់ពេលហ្នឹងអ៊ុមរកាន់និយាយថាយារ៉ាស៊ូលឡោះខ្ញុំស្រឡាញ់លោកជាងនរណាទាំងអស់លើកលែងតែខ្លួនខ្ញុំតែប៉ុណ្្នឹងឯងហើយណាអញ្ចឹងគាត់ចង់និយាយថាគាត់ស្រឡាញ់នប៊ីប៉ុន្តែខ្លួនរបស់គាត់ក៏ស្រឡាញ់ជាងនប៊ីទៅទៀតក្រោយហ្នឹងណាប្រាប់ថាអញ្ចឹងហើយអញ្ចឹងនប៊ីក៏ប្រាប់ថាអញ្ចេះឡាវលឌីនាហ្វស៊ីប៊ីយ៉ាឌីhatta akuna ahabba ilayka min nafsik មិនមែនចឹងទេសូមស្បត់នឹងអ្នកដែលជីវិតរបស់ខ្ញុំក្នុងកណ្ដាប់ដៃរបស់ទ្រង់ថាអ្នកតតែស្រឡាញ់ខ្ញុំជាងខ្លួនរបស់អ្នកទៅទៀតអាហ្នឹងបានមានជំនឿពិតប្រាកដជំនឿពេញលេញដល់ពេលចឹងសៃដណអ៊ុមររ៉ាឌីអល់ឡោះអានហូក៏គាត់ស្រឡាញ់នប៊ីជាងខ្លួនរបស់គាត់ទៅទៀតព្រោះធម្មតាមនុស្សគឺគាត់ស្រឡាញ់ខ្លួនរបស់គាត់អ្នកក៏ចង់បានអ្វីដែលជាតម្រូវការរបស់ខ្លួនគាត់ណានឹងគឺជាធម្មជាតិរបស់មនុស្សចឹងឯងអញ្ចឹងដល់ពេលអ៊ុមរក៏ថាគាត់ស្រឡាញ់នប៊ីគាត់ស្រឡាញ់អ្នកនេះគាត់ស្រឡាញ់នោះលើកលែងតែខ្លួនរបស់គាត់ខ្លួនគាត់ស្រឡាញ់ជាងនប៊ីថាអត់អញ្ចឹងទេណាតើតើស្រឡាញ់នប៊ីជាងខ្លួនប្រាណរបស់គាត់អាហ្នឹងបានមានជំនឿទៅជាពួកអល់ឡោះ Subhanahu Wa Ta'ala ពិតប្រាកដអញ្ចឹងសៃយីដណអ៊ុមររ៉ាឌីយ៉ាឡោះអានហ្នឹងដល់ពេលហ្នឹងក៏គាត់ស្រឡាញ់នប៊ីជាងខ្លួនរបស់គាត់ទៅទៀតអញ្ចឹងនិយាយថានៅពេលណាដែលគាត់ស្រឡាញ់នប៊ីគាត់ធ្វើតាមនប៊ីសល្លឡោះសាមបើទោះបីជាការដែលធ្វើតាមនប៊ីហ្នឹងបណ្ដាលឲ្យខ្លួនគាត់ពិបាកបណ្ដាលឲ្យខ្លួនគាត់ទៅជាជួបអ្វីមួយដែលជាគាត់មិនពេញចិត្តក៏ដោយគាត់នៅតែតាមសុណះនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំផងដែរដោយសារតែគាត់ស្រឡាញ់នប៊ីតទៅទៀតវ៉ៃយុហិបលមរអាឡាយុហិបហូអ៊ីឡាលីឡាដែលគាត់ស្រឡាញ់នោណាម្នាក់គឺគាត់ស្រឡាញ់ដើម្បីអល់ឡោះ Subhanahu Wa Ta'ala មិនមែនស្រឡាញ់គេរាប់អានគេឃើញផលប្រយោជន៍ពីគេមកវិញអត់ទេមិនមែនរាប់អានគេណាឃើញផលប្រយោជន៍ dunya អត់ទេគឺស្រឡាញ់រាប់អានគ្នាស្មោះដើម្បីអល់ឡោះ Subhanahu Wa Ta'alaអញ្ចឹងបើទោះបីជាអ្នកដែលគាត់ស្រាប់អានអ្នកដែលគាត់ឆ្លាញ់នឹងជីវភាពយ៉ាប់យើងជាងគាត់ឬមួយក៏អន់ជាងគាត់ឬក៏យ៉ាងម៉េចក៏ដោយក៏គាត់ស្រឡាញ់រាប់អានគ្នាដើម្បីអល់ឡោះ Subhanahu Wa Ta'ala ដដែលអញ្ចឹងនៅពេលណាគាត់ធ្វើបែបហ្នឹងណាគាត់មានជំនឿជឿជាក់ទៅចំពោះអល់ឡោះ Subhanahu Wa Ta'ala កាន់តែខ្លាំងឡើងខ្លាំងឡើងតទៅទៀតវ៉ៃយ៉ាក្រហាអៃយ៉ាអ៊ូដាហ្វីលគូហ្វរីបាដអានកាដាហ៊ុលឡោះមីនកម៉ាយ៉ាក្រហូអៃយ៉ាកតាហ្វីនណារគាត់មិនពេញចិត្តដោយគាត់វល់ត្រឡប់ទៅរកភាពជាកាហ្វៀរវិញទេបន្ទាប់ពីត្រង់បន្ទាប់ពីអល់ឡោះ Subhanahu Wa Ta'ala សង្គ្រោះគាត់ហើយនោះណាព្រះបានដូចជាគាត់មិនពេញចិត្តឲ្យគេបោះគាត់ចូលទៅក្នុងភ្លើងមួយទីចង់និយាយថាអញ្ចឹងបើគេបោះគាត់ចូលទៅក្នុងភ្លើងគឺគាត់ដាច់ខាតត្រូវតែរារាំង
ត្រូវតែទប់ស្កាត់ខ្លួនរបស់គាត់មិនឲ្យគេបោះគាត់ចូលទៅក្នុងភ្លើងទេគាត់ត្រូវតែរើបំប្រាស់ត្រូវតែតស៊ូប្រឆាំងអញ្ចឹងពេលណាដែលគាត់ចូលកាន់សាសនាអ៊ីស្លាមហើយគឺគាត់មិនវិលទៅរកកាហ្វេអ្វីនោះទេមិនវិលទៅរកភាពជាគ្មានជំនឿទៅចំពោះអល់ឡោះសុបហានវតឡាវិញទេគាត់ស្អប់បំផុតភាពគ្មានជំនឿគាត់ស្អប់បំផុតប្រការណាដែលជាប្រការម៉ាស៊ីទៅចំពោះអល់ឡោះសុបហានវតឡាគាត់ធ្វើតែប្រការណាដែលមាននៅក្នុងច្បាប់អ៊ីស្លាមអញ្ចឹងនៅពេលណាដែលគាត់មានប្រការ3យ៉ាងនឹងនៅក្នុងខ្លួនគឺគាត់មានរសជាតិជំនឿទៅចំពោះអល់ឡោះសុបហានវតឡាពេញលេញជំនឿកាន់តែខ្លាំងទៅចំពោះទ្រង់សុបហានវតឡាណាប៊ីប្រាប់នៅកន្លែងហ្នឹងណាប៊ីកថាសាឡាសុនមន្តគុណ فيه វជាបិហិនហឡាវតលអ៊ីម៉ានទីមួយនប៊ីប្រាប់អាយកូនអល់ឡោះវរ៉ស៊ូលូអហាប់អ៊ីលៃហ៊ីមីម៉ាស៊ីវ៉ហ៊ូម៉ាទី2នប៊ីប្រាប់ដែរវអាយយូហិបលមរអាឡាយូហិបហ៊ូអ៊ីឡាលីឡាទី3នប៊ីប្រាប់វអាយយាករ៉ហាអាយយូដហ្វិលគុហ្វរីបាដអានកដហ៊ុលឡោះមិនកម៉ាយាករ៉ហូអាយយូកតហ្វហ្វិននារអញ្ចឹងនៅពេលណាដែលយើងមានទាំង3ប្រការហ្នឹងហើយមានន័យថាជំនឿរបស់យើងពេញលេញយើងចូលចិត្តតែធ្វើប្រការល្អយើងចូលចិត្តតែហ្ស៊ីគីតយើងចូលចិត្តតែសូត្រកូរ៉ានយើងចូលចិត្តតែសម្បាហ្យ៉ាងហ្វារឌូសម្បាហ្យ៉ាងស៊ូណាតធ្វើអំពើល្អដាក់នៅដតីដោយសារតែយើងមានប្រការនោះយើងស្រឡាញ់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាយើងស្រឡាញ់នប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំហើយយើងរាប់អានអ្នកដតីក៏រាប់អានស្មោះទៅចំពោះទ្រង់ដែរមិនមែនរាប់អានឃើញប្រយោជន៍ណាមួយពីគេមកវិញអត់ទេដូចលិននិយាយមិញចឹងអញ្ចឹងដល់ពេលណាដែលយើងមាន3ប្រការនឹងហើយគឺយើងជំនឿទៅចំពោះអ៊ីម៉ានរបស់យើងពេញលិញនឹងសំប្រណើអាហាដាវ៉ាសលឡឡោះអាឡានប៊ីណាមូហាម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសហាប៊ីវ៉ាសឡាមូអាឡៃគុំវ៉ារ៉ហ្មាតុលឡោះវ៉ាបារកាទូ